វិតមនុស្សតែជួបបញ្ហាអ្នកណាក៏ធ្លាប់បរាជ័យទុកលំបាកជួបឯងរីដីបាត់បង់មិនបានដូចក្តីប្រាថ្នាចូលកុំចង់ចាញ់ត្រឹមនេះព្យាយាមត្រេករិះស្រាយបញ្ហាបោះជំហានទៅមុខណាមេរៀនជីវិតហាត់ពត់កាយចិត្តចាញ់ស្នាំជារឿងធម្មតាដល់រាប់នៅមានសង្ឃឹមបែដងមិនឈប់យើងត្រូវខំប្រឹងលុបបានជោគជ័យតស៊ូដើម្បីក្តីស្រមៃគ្មានអ្នកណាល្អឥតខ្ចង់មិនស្គាល់សង្ឃឹមផងរាជ័យដូចប៉ុន្មានដងក៏មិនធ្វើព្រោះតាមមាននៃត្រង់យើងចេះក្រោមឯស្រឡាចិនដាមានអ្នកណាហាមិនអោយយំសោតែត្រូវចងចាំមិនត្រូវចោចាញ់ត្រឹមនេះសូឡើងគំរីចូលរួមទេសនានៅទីនេះក៏ដូចជានៅតាមគេអឋានមិត្តយុវវ័យទាំងអស់គ្នាផងដែរអរគុណឥឡូវនេះខ្ញុំមានបទចម្រៀងជាបន្តមួយបទទៀតបន្តពីតស៊ូបទចម្រៀងអំបាញ់មិញមានចំណងជើងថាតស៊ូដែលនេះខ្ញុំទើបតែចេញ MV ជាផ្លូវការនៅលើប្រព័ន្ធ YouTube ក៏ដូចជា Facebook ផងដែរឥឡូវនេះនៅមានបទចម្រៀងបន្តទៀតសូមអនុញ្ញាតរីករាយជាមួយនឹងចម្រៀងរបស់អ្នកខ្ញុំមួយបទទៀតដូចតទៅអរគុណអាចជ្រៀងលេងជាមួយខ្ញុំបានណាអរគុណស្រឡាញ់គេម្នាក់បានទេថាគួរធ្វើបាយ
ចិត្តហើយក៏អរគុណដល់ម្ចាស់សំនៀងផងមិញឃើញច្រៀងចាអរគុណខ្លាំងណាស់អឺឥឡូវនេះខ្ញុំមានចម្រៀងបន្តទៀតចាបន្តពីបទមនោសញ្ចេតនាពីរបទដែលមានអត្ថន័យពីរផ្សេងគ្នាឥឡូវនេះខ្ញុំមានបទចម្រៀងដែលជាបទញាក់ក៏សូមអញ្ជើញទទួលយកនៅចម្រៀងរបស់នាងខ្ញុំដូចតទៅចាសូមអរគុណThank you.
Papi, papi, shladna, shladna, slang ma. Papi, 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 shladna, shladna. Hey, ni chi super da, kon tai man man chi super da, kon phai ni de, ka tha phu ba vi ba. ចង់បានគាត់អត់បើសិនជាចង់សុំសម្លេងមួយទៀត